ាភិបនឹងលើកយកប្រធានបទមួយពីរឿងបុណ្យធំតើស្អីគេចាត់ទុកថាជាបុណ្យធំហ្នឹងនៅលើរោងធំនៅលើភ្ញៀវច្រើននៅលើមានអ្នកធំអ្នកទូចូលរួមច្រើនឬក៏នៅលើចាក់ផ្សាយតាមទូទស្សន៍បរិហោះក្នុង Facebook ឬក៏នៅលើអីអញ្ចឹងបុណ្យធំបុណ្យតូចហ្នឹងមិនស្ថិតនៅលើរបស់ខាងក្រៅទេស្ថិតនៅលើក្នុងចិត្តរបស់យើងថាតើយើងមានចិត្តរីករាយយើងមានចិត្តស្អាតបរិសុទ្ធចង់ជួយអ្នកដទៃនឹងកម្រិតណាបើយើងគ្រាន់តែជួយទៅដើម្បីបង្អួតបង្អោបង្ហោះឲ្យគេឃើញឲ្យគេដឹងថាអញនឹងជាមនុស្សចិត្តល្អបុណ្យនឹងបានដែរប៉ុន្តែវាទូចវាទាបឬក៏អ្នកខ្លះធ្វើបុណ្យនឹងប្រាប់ភ្ញៀវ 2-3000 អ្នកចឹងមកហើយចាំអង្គុយកត់ចាំមើលអញបានចំណូលប្រមាណពីបុណ្យមកវិញហើយមន្តលោក4អង្គភ្ញៀវ 2-3000 អ្នកហើយសរុបគ្នាចាំមើលទូទាត់ចំណាយចំណូលនឹងប្រមាណអញត្រូវខាតចំណេញប្រមាណហ្នឹងបុណ្យតិចមែនតើអញ្ចឹងខ្ញុំកណ្ដាលថាភាពគិតថាបើយើងធ្វើពិធីក៏ធ្វើចោះធ្វើរោងក៏ធ្វើចោះប៉ុន្តែឧទាហរណ៍ថាបើទឹកចិត្តយើងស្អាតបរិសុទ្ធបើយើងធ្វើជូនមេដាបេដាបុណ្យកតញ្ញូយើងទៅប្រាប់ភ្ញៀវប៉ុន្តែប្រាប់ហ្នឹងក៏គ្មានបំណងថាចាំមើលអញសង្ឃឹមថាបានលុយចំណូលនឹងមកដើម្បីទប់ទល់ចំណាយគប់គិតអញ្ចឹងគិតអញ្ចឹងអត់ស្អីបានបុណ្យបើយើងមានថវិកាប្រមាណរៀបចំសឹងថាប្រាប់ភ្ញៀវហ្នឹងប្រាប់ឲ្យមកទទួលទានរបស់យើងឯងមិនប្រាប់មកដើម្បីបានលុយពីគាត់ទេសឹងថាមិនបាច់យកលុយមកចូលខ្ញុំក៏បានដែរប៉ុន្តែថាបើគេចូលហើយក៏ជូនគេទៅវិញដែរដោយទឹកចិត្តជ្រះថ្លានឹកឃើញថាយើងថ្ងៃហ្នឹងយើងធ្វើទៀនជាមួយប្រសងផងយើងធ្វើទៀនជាមួយនឹងភ្ញៀវមកចូលរួមនឹងផងពីសម័យពពុទ្ធមិនសូវមានកម្មវិធីអញ្ចឹងហៅភ្ញៀវរាប់រយរាប់ពាន់លោក4អង្គអញ្ចឹងឯងគេធ្វើបុណ្យបើសិនជាគេធ្វើបុណ្យជាមួយប្រសងគឺគេធ្វើនិមន្តប្រសង1000អង្គ2000អង្គមកមានចុងភៅមានអ្នកទទួលរៀបចំចង្ហាន់ប្រសងហើយភ្ញៀវប្រមាណអ្នកប៉ុណ្ណឹងអ្នកទៅគេមិនសូវធ្វើជាអង្គុយចាំកត់បញ្ចូលបច្ច័យអីប្រមាណទេឥឡូវបើក្នុងបច្ចុប្បន្ននេះបើសិនជាថាយើងធ្វើអញ្ចឹងក៏ដោយប៉ុន្តែថាក្នុងចិត្តហ្នឹងឲ្យវាស្អាតបរិសុទ្ធតែបន់ដែលបន់ដែលខ្ពស់បន់ដែលច្រើនបន់ដែលធំហ្នឹងវានៅលើណែឧទាហរណ៍ថាបើយើងឃើញគ្នាចិត្តស្លាប់ហើយអត់មានលុយចូលពេទ្យយើងអាណិតគ្នាយើងជួយសង្គ្រោះដឹកទៅពេទ្យចេញលុយឲ្យមើលអ្នកជំងឺនឹងទៀតអត់បានធ្វើរោងទេប៉ុន្តែបានបន់ធំហ្មងអញ្ចឹងអាហ្នឹងនៅក្នុងធម៌លោកហៅឲ្យទានដោយសង្គ្រោះឲ្យទានដោយចិត្តមេត្តាឲ្យទានឲ្យអ្នកដល់អ្នកដតីនឹងដើម្បីឲ្យអ្នកដតីនឹងបានរួចផុតពីទុក្ខមែនមែនឲ្យទានដើម្បីមុខមាត់ដើម្បីកិត្តិយសដើម្បីល្បីល្បាញឯងបានដែរប៉ុន្តែបានថ្នាក់ទាបមែនទេអញ្ចឹងបុណ្យធំឬក៏បុណ្យទូចវាស្ថិតនៅលើចេតនាយើងស្អាតបរិសុទ្ធចេតនាយើងជួយអ្នកដតីដោយគ្មានសម្លឹងការតបស្នងមកវិញហើយចេតនាហ្នឹងចង់លះបង់អាមន្ទិលសេចក្តីកំណាញ់ការប្រកាន់ណែអាការមិនធ្វើទៀននឹងដោយសារវាប្រកាន់កំណាញ់ចង់បានតែខ្លួនអញពេកដល់ពេកយើងធ្វើទៀនទៅយើងរៀនលះដើម្បីជំរះអាមន្ទិលគឺសេចក្តីកំណាញ់ក្នុងចិត្តហ្នឹងអាហ្នឹងទើបយើងបានបុណ្យច្រើនអនុមោទនា